ហោះទៅហោះមកហ្នឹងវាមិនមែនភ្លើងអាក្រក់ទេគឺភ្លើងល្អភ្លើងថែរក្សាមនុស្សលោកយើងហ្នឹងទេ អូ បាទហើយដែលចាស់ចាស់ខ្លាចកូនដើរលេងយប់ដើរលេងអីឆ្ងាយជាថាងឯងឃើញភ្លើងហោះឯងខ្លាចវាលងចេះលងចុះតាមពិតមិនទេ តែភ្លើងហ្នឹងប្រមាថអត់បានទេគ្រូណា អត់បានទេប្រមាថយើងបាន អូ បាទព្រោះគេមានបុណ្យខ្ពស់ជាងយើងណា តើណាគ្រូ បាទ ចឹង គេ ភ្លើង ជាអមនុស្សមែនក៏ប៉ុន្តែគេមានបុណ្យ តើណាគ្រូតែពិតគេមិនទៅធ្វើបាបអីមនុស្សលោកយើងទេ អត់ទេ ចឹងអ្នកខ្លះដូចតែពេលឃើញគាត់ខ្លាចចឹងណាបាទ គាត់ជាទេពតាថ្នាក់តូចថ្នាក់ទាបហ្នឹងណា អូបាទ បើអរុបទេវតាទេវតាថែរក្សាដើមឈើអាហ្នឹងមានមានកន្លែងគេនៅ បាទបាទ មានដើមឈើនេះដើមឈើនោះនៅចឹងទៅ បាទ ហើយដល់តែគ្នាហើយបនអត់ដល់អរុបទេវតាហ្នឹងទេចេះតែហៅគ្នាព្រាយទៅតាមពិតគ្នាមិនមែនព្រាយទេ អូ មានទេធីតាដែរតែបនគ្នាតិចចង់មកមនុស្សវិញក៏មិនកើតចាប់ជាតិជាមនុស្សក៏អត់កើតចង់ទៅជាទេវតាក៏ទៅអត់ទាន់ដល់ព្រោះឲ្យកសាងបុណ្យត្រឹមហ្នឹងសិន កសាងបុណ្យត្រឹមហ្នឹង បាទកសាងបុណ្យត្រឹមហ្នឹងសិនតែកាលណាកសាងបុណ្យហ្នឹងបានហើយបានទៅកើតជារុក្ខទេវតា អូ ទេវតាដែលថែរក្សាដើមឈើដែលយើងឃើញភ្លើងហោះស្វាយទៅស្វាយមកហ្នឹងណា កើតទៅជារុក្ខទេវតាគេបុណ្យខ្ពស់ជាងមនុស្សឬក៏ទាប ពោះ ជាង ជាងមនុស្ស ពោះជាង ខ្ពស់ជាងមនុស្សហ្នឹងណា គេនៅមួយចន្លោះទៀតគេឡើងទៅដល់ឋានទេវតា6ជាន់ហើយ អូ ហ្នឹងណាហើយភូមិអាមានរុក្ខទេវតារុក្ខទេវតាហើយអាកាសទេវតា បាទ អាកាសទេវតាទេវតាដែលថែរក្សាអាកាស បាទ ហើយបានទៅដល់ឋាន ចុះគឺភ្លើងដែលហោះហើរតាមចូលទៅតាមដើមឈើផ្សេងផ្សេងចូលទៅតាមដបោកតាមដេញដបោកធំធំឬក៏កន្លែងគោរពសក្ការៈដូចជាកន្លែងលោកតាធំធំហ្នឹងគេហៅថាភ្លើងអីដែរគ្រូហើយពណ៌ទាំងអស់ហ្នឹងច្រើនតែផ្សេងគ្នាទៀតពណ៌ខៀវពណ៌ក្រហមពណ៌សអញ្ចឹងណា យើងហៅថាលោកតាលោកតាហ្នឹងគឺលោកទេវតា អូលោកទេវតា បាទលោកទេវតាហ្នឹងដែលហោះទៅតាមដើមឈើតាមព្រៃកពោតពោតហ្នឹងជាវិមានរបស់គេហើយគេមានកន្លែងតំបន់គេគ្រប់គ្រង អូ បើទៅថាតបោកធំធំអញ្ចឹងមកកន្លែងដំបូកហ្នឹងគឺកន្លែងតំបន់គេគ្រប់គ្រងថែរក្សាកាន់កាប់ហើយ បាទ ដោយថាក្នុងភូមិមួយមានលោកតា3កន្លែងអញ្ចឹងក្នុងភូមិហ្នឹងចែកជា3ជ្រុងសម្រាប់ឲ្យលោកតាលោកទេវតាហ្នឹងណាលោកថែរក្សាគ្រប់ជ្រុងទាំង3ហ្នឹង អូ ក្នុងភូមិនេះហ្នឹងតែដល់ទៅពេលមានរដូវខែមន់សន់ដល់រដូវធំធំនៃបុណ្យជុំបុណ្យចូលឆ្នាំបុណ្យអីតែប្រជុំគ្នាតែមួយកន្លែងកន្លែងធំចឹងទៅ កន្លែងតែមួយអញ្ចឹងទៅ អាកន្លែងតែមួយចឹងទៅ បាទអូ បាទឃើញភ្លើងហោះទៅហោះមកហ្នឹងវាមិនមែនភ្លើងអាក្រក់ទេគឺភ្លើងល្អភ្លើងថែរក្សាមនុស្សលោកយើងហ្នឹងទេ អូ បាទហើយដែលចាស់ចាស់ខ្លាចកូនដើរលេងយប់ដើរលេងអីឆ្ងាយជាថាងឯងឃើញភ្លើងហោះឯងខ្លាចវាលងចេះលងចុះតាមពិតមិនទេ តែភ្លើងហ្នឹងប្រមាថអត់បានទេគ្រូណា អត់បានទេប្រមាថយើងបាន អូ បាទព្រោះគេមានបុណ្យខ្ពស់ជាងយើងណា តើណាគ្រូ បាទ ចឹង គេ ភ្លើង ជាអមនុស្សមែនក៏ប៉ុន្តែគេមានបុណ្យ តើណាគ្រូតែពិតគេមិនទៅធ្វើបាបអីមនុស្សលោកយើងទេ អត់ទេ ចឹងអ្នកខ្លះដូចតែពេលឃើញគាត់ខ្លាចចឹងណាចឹងយើងគួរតែនិយាយពាក្យមិនក្នុងចិត្ត ចាស់ចាស់ អូខ្លាចតាមពាក្យចាស់ចាស់ ចាស់ចាស់ថាកុំឲ្យដើរលេងកុំឲ្យកូនចៅដើរលេងពេកប្រយ័ត្នភ្លើងអីចឹងទៅភ្លើងបីសាយបីអីជាថាបីសាយចោលតែគ្នាតែបីសាយចឹងណា អូដើម្បីកុំឲ្យកូនចៅដើរលេងហ៎ ណាកុំឲ្យកូនចៅវាដើរលេងញ៉ៃញ៉ៃហ្នឹងណា អូបាទបាទ ពាក្យហាមគាត់កូនមិនស្ដាប់អីចឹងទៅក៏យកពាក្យហ្នឹងមកកំឡាចកូនចៅ តើណាគ្រូ បាទ ចុះដល់ពេលយើងឃើញអញ្ចឹងដូចថាដើរព្រៃម្នាក់ឯងឬក៏ទៅណាម្នាក់ឯងព្រៃស្ងាត់យប់ប្រលប់កណ្ដាលអាគារទៅបើយើងឃើញភ្លើងអញ្ចឹងយើងគួរតែនិយាយនៅក្នុងចិត្តរបៀបម៉េចទៅដើម្បីឲ្យសុខសប្បាយគ្រូ ក្នុងចិត្តឲ្យសុខសប្បាយហ្នឹងមានតែទីពឹងរតនត្រ័យទាំង3ទេ មិនទៅគ្រូ ពុទ្ធធាំងធម្មយ៉ាងសង្ឃាំងចឹងទៅ បាទ បាទបើយើងតទៅមុខទៀតថាពុទ្ធធាំងសរណង្កេឆាមិធម្មងសរណង្កេឆាមិសង្ឃាំងសរណង្កេឆាមិសូមយកព្រះពុទ្ធព្រះធម៌ជាទីពឹងជារលឹក អូ ជាមួយនឹងព្រះសង្ឃ បាទគ្រូ ទៅភ្លើងហ្នឹងគេឲ្យយើងសុខហើយ សុខសប្បាយគ្រូណា ហើយណាមួយគេឲ្យយើងឃើញអញ្ចឹងថាគេចង់ពិសោធន៍យើងថាហ៊ានដើរមកម្នាក់ឯងក្នុងព្រៃស្ម័គ្រសានឋានស្ងាត់ចាំមើលយើងធ្វើឲ្យឯងឃើញថាឯងខ្លាចទេអត់ អូ បើសិនជាឯងអត់ខ្លាចឯងគ្រប់គ្រងសតិអារម្មណ៍របស់ឯងនឹងបានហើយ អូ អាហ្នឹងមនុស្សហ្នឹងមានធម៌មានអានក្នុងខ្លួនហើយ បាទគ្រូ គេចង់ពិសោធន៍យើងអញ្ចឹងទេ បាទ បាទ ចុះអ្នកខ្លះរហូតដល់អឺប្រមាទទៅទៅជាថាលក្ខណៈលុះព្រលឹងស្លាប់ហ៎គ្រូ អាហ្នឹងយើងប្រមាទទៅគ្រប់គ្រងអារម្មណ៍ខ្លួនឯងអត់បាន អូ គ្រប់គ្រងអារម្មណ៍អារម្មណ៍អារម្មណ៍ហ្នឹងគឺការភ្ញាក់រលឹកសតិរបស់យើង អូ សតិហ្នឹងគឺការគិតបាទ តើនៅគ្រូ រលឹកហើយយើងអត់រលឹកដល់គុណធម៌រលឹកតែភ័យខ្លាចតែមួយយ៉ាងអាហ្នឹងគឺវិនិច្ឆ័យខ្លួនឯង អូ វាលុះព្រលឹងលុះអីចឹង អញ្ចឹងបើសិនជាយើងមានខុសមាត់ខុសកអញ្ចឹងអញ្ចឹងយើងនិយាយយ៉ាងម៉េចទៅដើម្បីស្រាយកំហុសដឹងកំហុសហ៎គ្រូ អាហ្នឹងគេសូមខមាទោសលោកជំទង់បួងសួងដល់ទេវតានៅខេត្តរសាទីទឹកដីហ្នឹងទៅ អូយើងទៅកន្លែងហ្នឹងវិញហ្នឹងណា បាទ អូ ទៅហ្នឹងទៅទៅដល់ទីទឹកដីហ្នឹងសុំគេដោយមានតែលោកតាណាជាម្ចាស់ទឹកម្ចាស់ដីធំជាងគេគឺឡើងហ្នឹងហើយជាទេវតាដែលធំជាងគេហើយយើងទៅខមាទោសបវរណាឡើងហ្នឹងទៅ អូ អាហ្នឹងគេដោះស្រាយឲ្យយើងគឺលែងព្រលឹងយើងមកវិញអញ្ចឹងណា គេមិនយកទោសយកពេញអីយើងទេ ទៅអីទៀតទេ ព្រោះគេខំសាងបុណ្យហ្នឹងគ្រូណា បាទ អូតើនៅគ្រូ ឲ្យយើងនឹងរួចខ្លួនមកវិញមក បាទចុះគ្រូ ចង់បានបុណ្យជាងយើងទៀត ចង់បានបុណ្យជាងយើង បាទមិនមែន មិនងាយសាងបាបទេប្រាហ្នឹងគ្រូណា និយាយទេ អូ អត់ខាងបាបទេព្រោះគេនៅមួយចន្លោះទៀតគេចូលដល់ឋានរបស់គេគេបានបុណ្យមួយមួយកម្មទៀត បុណ្យគេលើសលើសមនុស្សគ្រូណា បាទលើសលើសពីមនុស្សទៀត អូ បើបុណ្យអត់លើសមនុស្សគេមិនឲ្យយើងឃើញចេញជាភ្លើងចេញជាអីឲ្យយើងឃើញកើតគាត់តែគេមានបុណ្យខ្ពស់ បាទបាទគ្រូ បាទ ចុះគ្រូធ្លាប់ឃើញភ្លើងផ្ទាល់ទេគ្រូនៅ ភ្លើងផ្ទាល់ឃើញថាភ្លើងដូចថានៅចំការអញ្ចឹងយើងធ្លាប់ឃើញផ្ទាល់ អូនៅចំការដែលគ្រូនៅតែឯងដាច់តម្លៃទៅមុនហ្នឹង បាទ ឃើញភ្លើងរៀងរសិលហ្មងឬក៏យ៉ាងម៉េច រាល់សិល រសិលឃើញហ្មង រាល់សិលឲ្យថ្ងៃសិលគឺគាត់ចេញទៅប្រជុំតាមវត្តតាមតាមអីចឹងណាទេ អូបាទគ្រូ ទៅប្រជុំគ្នាចឹងទៅហើយយើងនាំគ្នាទៅចោតខ្លួននឹងថាជាអមនុស្សបីសាចកាចសាហាវហើយតាមពិតយើងតម្លាចខ្លួនឯងហ្នឹងអី អូតម្លាយខ្លួនឯងហើយចេះតែនាំគ្នានាំអាចាំតារាមអញ្ចឹង ខ្លួន ទៅ ឯងហ្នឹងណា អូ តាមពិតគេនោះគេកសាងបុណ្យគេថែរក្សាមនុស្សលោកហ្នឹងអីហ្នឹងបាទ យ៉ាប់តែហ្មងឲ្យតែឃើញភ្លើងជាពិសេសដូចនៅតាមភូមិកណ្ដាលវាស្រាណាមានដើមអំពិលមានអីទៅភ្លើងហោះតែកាប់តិចតិចអស់មានសល់ទេ បាទនឹងខាតប្រយោជន៍យើង ខាតប្រយោជន៍អន្តរាយ បាទទីមួយដើមឈើហ្នឹងវាយើងគិតទៅបានលុបបានអីយើងគិតអត់ដល់ជាកាប់ដើមឈើចោលតែតាមពិតទេវតាទេអរុក្ខទេវតាទេវតាដែលថែរក្សាដើមអំពិលហ្នឹង បាទ បានលុបបានអីឲ្យកូនចៅជ្រក អូ យើងជាធ្វើបាបគ្នា ចេះតែចេះតែពីតាពីមកមនុស្សហ្នឹងគិតទៅពាក្យចាំអារាមបំផ្លាញនៅដេញពាក្យអពមង្គលទាំងអស់ហ្នឹងបំផ្លាញដេញសភាវៈក្នុងលោក វៈក្នុងលោក ល្អល្អ បំផ្លាញនៅសេចក្តីសុខរបស់ខ្លួនឯងហើយនិយាយចំទៅ បាទ គឺខ្លួនឯងហ្នឹងហើយជាអ្នកបំផ្លាញខ្លួនឯង តោះណា ទង្វើដែលល្អល្អសោះហើយនាំគ្នាបំលាយខ្លួនឯងទៅទៅជាថាឡើយនឹងអាក្រក់អញ្ចឹងម្លោះហើយធ្វើឲ្យវិនិច្ឆ័យដល់គេវិនិច្ឆ័យដល់គេតែគេវិនិច្ឆ័យហើយយើងទទួលផលទទួលកម្មពៀដែលគេវិ អូ និច្ឆ័យហ្នឹង បាទគ្រូបាទ អញ្ចឹងណាហើយចាំអញខំធ្វើបុណ្យសង្ងំមិនក៏ទទួលបាបទទួលផលអាក្រក់អីចឹងតែអត់ដឹងថាខ្លួនធ្វើធ្វើមកបន្តិចហ្នឹង បាទ គឺខុសដល់ខ្លួនរាប់ជាតិ អូ បានរាប់ជាតិបាត់ហើយបើតាមព្រះពុទ្ធលោកសម្ដែងថា500ជាតិណោះ 500ជាតិ គេអស់ចឹងណា អស់ចាហ្មង បាទ ចឹងបានកន្លែងនេះជាចំណេះដឹងមួយហើយចោះឧទាហរណ៍បើសិនជាគាត់អ្នកដើរតកាប់បំផ្លិចបំផ្លាញដើមឈើដែលមានភ្លើងហោះភ្លើងហើរអីចឹងទៅនិយាយថាគាត់អត់ដឹងណាគាត់ចាញ់ឆោតគេចឹងតើគាត់គួរតែធ្វើម៉េចទៅដើម្បីដើម្បីលាកស្រាយចំហហ្នឹងបានគ្រូហ្នឹង ឲ្យខមាទោសសូមលែងប្រព្រឹត្តរបត់ល្មើសអញ្ចឹងទៀតណា អញ្ចឹងគ្រូ បាទ ព្រោះអត់ដឹងណា អត់ដឹង ចាញ់ឆោតពីចាស់ចាស់មក ឆោត បើសិន ចាស់ចាស់វាឆោតពាក្យភាសាហ្នឹងកុំឲ្យកូនចៅគាត់ដើរលេងយប់ទេ អូ តាមនោះបានគាត់ ដល់ពេលអញ្ចឹងអាក្មេងចំនួនក្រោយនេះវាខ្លាចវាលេខវាទៅឃើញវាថាចេះថាចោះបណ្ដោយ តែថាកំឡាយពាក្យហ្នឹងទៅជាពាក្យផ្សេងទៅវិញទៅ អូហ្នឹងហើយជា ពាក្យពិតដែលយើងរៀនសិក្សារៀនសូត្រវិន័យឲ្យជ្រាលជ្រៅអំពីការកើតចាស់ឈឺស្លាប់ហើយស្លាប់ហើយទៅកើតកន្លែងណាហើយកន្លែងណាអញ្ចឹងអាហ្នឹងអាស្រ័យអំពើបុណ្យ បាទ ហើយដល់បុណ្យទៅបានកម្រិតណាកម្រិតណាអញ្ចឹងបានជាតិមានភូមិទេវតាអរុក្ខទេវតាអាកាសទេវតានិងទេវតា6ជាន់មានចាតុមហារាជការគ្រប់គ្រងដោយវិរាជា4អង្គអញ្ចឹងទៅ បាទ ចាតុមហារាជការតាវតង្សាយាមាដោះសិតនិមមានរតីបរនិមិតវៈសវតី6ជាន់គឺទេវតាលោកមានបុណ្យផ្សេងផ្សេងគ្នាផុតពីនឹងទៅព្រំ16ជាន់ទៀត អូបាទ រហូតទៅដល់លោកកណ្ដោក្រោទ្វីបនោះ បាទគ្រូចុះ ឋានព្រំ4ជាន់ហ្នឹងព្រំ4អង្គហ្នឹងព្រះត្រាស់មកព្រះអង្គបានលោកតើនម្ដង បាទ សឹងណា អូវែងឆ្ងាយហ៎គ្រូខ្ញុំស្ដាប់មិនតាន់យល់សេចក្តីទេដូចចាក់ទឹកលើក្បាលទា អាហ្នឹងនិយាយពី ឥឡូវ ភ្លើងទៅ បាទគ្រូអញ្ចឹងឥឡូវសូមសួរគ្រូបាទតកតនឹងបទពិសោធន៍ដែលគ្រូធ្លាប់ឃើញភ្លើងហោះរៀងរាល់ថ្ងៃសិលនិងភាវនាធម៌កន្លែងដែលភ្លើងហោះចេញចូលហ្នឹងតើគ្រូអឺមានយោបល់ថាម៉េចដែរភ្លើងទាំងអស់ហ្នឹងមានច្រើនពណ៌គ្រូមានពណ៌សពណ៌ខៀវ ពណ៌សពណ៌ ក្រហម និងពណ៌ផ្កាឈូក អបការជុកគ្រូហ៎ បាទបើពណ៌ក្រហមមិនសូវមានទេអាហ្នឹងទេវតាជាន់ទៀប អូ ទេវតាដែលនៅទៀបអង្គលឈើ អូ នៅកលៀតគល់ឈើអឺចាំទៅឬព្រៃកពោតទូចមួយអញ្ចឹងទៅ ហ្នឹងភ្លើងក្រហម ភ្លើងនេះក្រហម បាទ ទេវតាជាន់ទៀប ដល់ភ្លើងចង្គៀងគ្រូណា បាទហ្នឹងហើយ បាទ ណែហើយភ្លើងហ្នឹងអឺបំភ្លឺឲ្យឃើញតូចតូចព្រោះសិតគ្នាតូចអត់ហ៊ានភ្លឺឲ្យធំទេ អូ មានសិទ្ធិ បាទបនតិច គឺដូចអឺមិនលេសើចណាច្បាប់របស់គេមានណា បាទគេមានគ្រប់គ្រងពួកអមនុស្សហ្នឹងគេមានច្បាប់ ចាំតិចកូន មានច្បាប់តាំងតែងជាងយើងទៀត អូ នេះទេមនុស្សយើង អូមិនដែរសិនកូន ច្រើនតែធ្វើបត់ល្មើសមនុស្សយើងណា ចុះ តែបើខាងគេហ្នឹងអត់ហ៊ានល្មើសទេ ចុះភ្លើងពណ៌ខៀវគ្រូទៅពណ៌បៃតងពណ៌ខៀវឬក៏ហៅថាពណ៌បៃតងហ្នឹងណា ពណ៌ផ្កាឈូកពណ៌ខៀវបៃតងហ្នឹងអាហ្នឹងភ្លើងបារមីទេវតាជាន់ខ្ពស់ បាទ រូបទេវតាដែរទេវតាជាន់ខ្ពស់ អូផ្កា គេមានបុណ្យ ផ្កាឈូកហ្នឹងទេភ្លើងទេវតាជាន់ខ្ពស់ណាគ្រូ បាទ ចុះពណ៌ខៀវគ្រូ ហោះខ្ពស់ខ្ពស់ផុតពីចុងឈើទៅហើយជា120ម៉ែត្រអីឡើងលើចឹងទៅអាហ្នឹងគេហៅអាកាសទេវតាដែល អូ យើងឃើញ ផុតពីចុងឈើទៅអញ្ចឹង យើងឃើញឆ្វាយហើយកន្ទុយព្រិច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 អាហ្នឹងអាកាសទេវតាហើយ ដែលផុតពីចុងឈើហ្នឹងគ្រូហ៎ បាទ អូ បើទេវតាដែលថែរក្សារូបទេវតាហ្នឹងហើយភូមិទេវតាអារាមទេវតាទេវតាដែលថែថាវត្តអីចឹងណា បាទ អាហ្នឹងគេហោះកម្ពស់ចុងឈើវិញតិចតិចទៀតចុងឈើហ្នឹងទេតែបើអាខ្ពស់ទៅប្រហែលជា100ម៉ែត្រជាងឡើងទៅអាហ្នឹងអាហៅអាកាសទេវតា ចូលអាកាសទេវតា វាយទៅហើយហើយពេលគេរៀបចុះក៏ទុយគេព្រិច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  អូព្រិចព្រិចព្រិចឲ្យខ្លះថាអ្នកខ្លះពាក្យមួយទៀតហ្នឹងព្រាយបដាកូន ណាហើយអញ្ចឹងណា ទៅជាប្តេជ្ញាអញ្ចឹងទៅអឺ តាមពិតហ្នឹងគេបារមី ក៏ពិតអ្នកដែលឃើញសតអ្នកមានសំណាងដែរមែនទេគ្រូ អ្នកមានសំណាងហើយកម្រនឹងឲ្យឃើញ បាទ កម្រនឹងឲ្យឃើញ ហើយយើងបួងលើកដៃបួងសួងទៅអត់ថាមានជ័យមានជំនះអីចឹងគ្រូណា បាទ លើកដៃគេមិនធ្វើបាបយើងណា ដូចយើងនៅក្នុងម៉ោងចាប់ពីម៉ោង1អាត្រៀត បាទគ្រូ ពាក់កណ្ដាលរាត្រីឡើងទៅចែកថ្ងៃមួយទៀតដូចថាថ្ងៃច័ន្ទពាក់កណ្ដាលអាត្រៀតចែកចូលទៅថ្ងៃអង្គារអញ្ចឹងគេហៅពេលវេលាហ្នឹងបើសិនតែមានឃើញភ្លើងហោះឃើញអីគេហៅទៀបសយុទ្ធ បាទគ្រូ ទៀបសយុទ្ធហ្នឹងបានន័យថាទេពតាហ្នឹងចុះមកជួបប្រជុំគ្នា អូ ពិភាក្សាគ្នាពីរឿងធម៌រឿងវិន័យឬ បាទ ក៏រឿងស្រុកទេស អូ ណាភូមិនេះត្រូវមិនមិនបើយើងភូមិហ្នឹងកើតអធិករអញ្ចឹងអញ្ចឹងតើយើងត្រូវធ្វើម៉េចយើងជាទេវតាដែលថែរក្សាស្រុកភូមិស្រុកទេសនេះ ការពារមនុស្សលោកយ៉ាងម៉េច បាទតើការពារយ៉ាងម៉េចឲ្យមានអឺអំពើល្អកើតឡើងក្នុងស្រុកក្នុងភូមិនេះ អូ គេចឹងទេហៅទៀបសយុទ្ធហ្នឹង បាទគ្រូ បាទ តែដល់ទៅពេលមនុស្សឥឡូវលែងសូវគោរពកន្លែងទេវតាដូចកន្លែងអ្នកតាអញ្ចឹងទៅមានទេពសយុទ្ធឯណាចោះទៀតគ្រូបើបើអ្នកណាបំ គេ ផ្លាញ អត់ចង់ឲ្យ អស់ហើយ ឃើញទេ អូ ព្រោះមនុស្សលែងជឿគេលែងគោរពគេ គេលែងឲ្យឃើញហ្មង គេលែងចង់ឲ្យឃើញហើយមួយមួយលែងឃើញហើយ តែគិតគ្មានគេគ្មានទៅពិបាកចិត្តអីជាមួយនឹងយើងមិនអញ្ចឹងហីគ្រូ អេប៉ុនគេមានណាគេលែងខ្វល់ហើយ តែពិតគេថាដល់យើងមិនគោរពគេរឿងរបស់អ្នកឯងអញ្ចឹងហី ខ្វល់តាមមនុស្សលោកទេដែលនៅខ្វះប៉ុន បាទ មិនទាន់មានប៉ុនគ្រប់គ្រាន់ខំប្រឹងតែធ្វើប៉ុនពុទ្ធកុសលតែបើសន្តិបដាលោកលែងសូវខ្វល់ហើយព្រោះប៉ុនគាត់មានហើយគាត់បំពេញបន្ថែមបន្តិចបន្តិចបន្តិចអញ្ចឹងទៅវាបានទៅរបស់គេរហូត បើយើងគោរពលោកទៅលោកចេះតែខំស្វះស្វែងជួយយើងរកមធ្យោបាយអញ្ចឹងណាគ្រូ មធ្យោបាយ បាទបើអ្នកឯងមិនគោរពទេរឿងរបស់អ្នកឯងមិនអញ្ចឹង ទួនាទីរបស់គេអញ្ចឹង អូ ទៅ តើហ្នឹងគ្រូ បាទ អញ្ចឹងមិន ទេបារមីបារមីហ្នឹងមិនមែនតែបារមីស្អីទេគឺទេវតាទាំងអស់ហ្នឹងឯង បាទបាទគ្រូ បាទហើយដោយគ្រូដោយគ្រូកាន់រូបកាន់អីចឹងព្រោះគាត់មាននិស័យជាមួយនឹងទេវតាហ្នឹងហើយបានមានគ្រូមកកាន់គាត់ណា បាទគ្រូ មកថែរក្សាគាត់ឲ្យមើលមនុស្សលោកសង្គ្រោះមនុស្សលោកហ្នឹងណា បាទគ្រូ បាទមើលតាមក្បួនតាមអីចឹងទៅបើសិនជាគាត់អត់មាននិស័យដែលចេះរៀន100ឆ្នាំទៀតមិនចេះ អត់ចេះទេគ្រូ បាទ តើហ្នឹងគ្រូអញ្ចឹងបានតែតកតទៅនឹងដែលយើងឃើញភ្លើងហោះភ្លើងហើរចូលនៅតាមទីអឺព្រៃដើមឈើធំធំយើងគួរតែនាំគ្នាថែរក្សានៅកន្លែងហ្នឹងមិនអញ្ចឹងណាគ្រូ បាទថែរក្សាកន្លែងហ្នឹងឲ្យ បាទ គង់វង្សទៅឲ្យបានសុខបានសប្បាយដល់កូនចៅជំនាន់ក្រោយដែរ ចុះលោកគ្រូដែលធ្លាប់ភាវនាធម៌ធ្លាប់ប្រស័យប្រស្រ័យតាក់តងខាងផ្លូវញៀនឬក៏ផ្លូវធម៌ជាមួយនឹងភ្លើងដែលអឺអង្គទេវតាដែលហោះហើររៀងរាល់កសលនៅកន្លែងដីចំការនឹងអត់គ្រូ មុនមុននឹងយើងភាវនាយកបុណ្យកុសលខ្លួនយើងយើងក៏នឹកគេដែរ បាទ យើងមិនចង់គេទេ អូ ព្រោះយើងមានបុណ្យទៀតជាងគេទេទោះ តន់ បីព្រោះយើងជាបឋិជនបឋិជនឥឡូវនេះបើសិនជាបួសបណ្ណាក៏ដោយតែខ្វះការគោរពបប្រតិបត្តិក៏មិនឃើញថាអ្នកឯងនឹងមានបុណ្យច្រើនណាស់ អូ អត់ទេត្រូវតែគោរពគេ ត្រូវតែគោរពទេវតានៅតំ បាទ បន់ គោរពទេវតា បាទ កាលណាបើអត់គោរពទេវតាទេធ្វើធម៌ដោយឯងឯងកើតឡើងដោយឯងឯងទៅមានកងការពារណាមកការពារយើងកំពុងតែធ្វើនឹងបានទេ អូ បើអញ្ចឹងអកុសលចិត្តរុញច្រានឲ្យយើងនឹងសតិសមោសាភ្លេចសតិស្មារតីណាមួយធ្វើផ្លូវខុសមិនខានទេ អូ បាទ ពិសេសណាស់គ្រូកន្លែងចំណុចហ្នឹងអញ្ចឹងបាន បាទ បានបានជាសំបីតាព្រះក៏មានត្រូវមានទេវតាថែរក្សាសពគ្រប់បែបយ៉ាង ព្រះព្រះមិនយាងទៅដល់និគមណាតំបន់ណាស្រុកប្រទេសណាទេវតាជាកងទ័ពនៅនៅខាងលើតាមថែរក្សាព្រះជារៀងរហូត អូតែព្រះ ហ្នឹងជាញាតិរបស់ព្រះ តែព្រះមិនដែលហាមថាមិនឲ្យយើងគោរពទេវតាហ្នឹងមែនទេគ្រូ លោកអត់ហាមផង អូ លោកមានឲ្យថែរក្សា ឲ្យថែរក្សា បាទឲ្យ ភូមិឋានរូបរៈ ទេវតាថែរក្សាមនុស្សមនុស្សថែរក្សាទេវតា តើណាគ្រូហើយដល់ដល់ពេលយើងបច្ចុប្បន្ននោះប្រាសចាកពីព្រះ ប្រាចាប្រាចាច្រើនណាស់ ប្រាសចាក អញ្ចឹងបានគេនិយាយលើកសុភាសិតអ្នកប្រាជ្ញលើកភាសិតមកថាដីដោះអាចារ្យផុសធម៌វិន័យចេះតែរិចរិលកន្លែងហ្នឹងឯងកន្លែងគេអត់គោរពហ្នឹងឯង កន្លែងគេហត់គោរពដីដោះអាចារ្យផុសធម៌វិន័យចឹងរិចរិល បាទធម៌វិន័យ បាទ កាន់តែរិចរិលទៅរិចរិលទៅសមមូលហេតុអីបានអាចារ្យផុសគ្រប់កន្លែង អូ តាមនីអីស្អីក៏ផុសគ្រប់កន្លែងហេតុអីបានគេមិនគោរពអាហ្នឹងមកពីភ្លេចអត់គោរពវិន័យអត់អីចឹងកាន់តែបាត់បង់ បាទបាទគ្រូ កាន់តែបាត់បង់ អេចង់បានចំណុចនេះល្អមែនតើខ្ញុំមិនដែលឮទេគ្រូ ហើយសម័យបច្ចុប្បន្នហ្នឹងបងឯងតំណាំមើលគ្រប់វត្តគ្រប់អារាមទាំងអស់ដែលមានអង្គណា ចាំតិចគ្រូ ដែលមានលោកអង្គណាដែលខ្លាយវិន័យបបួលគ្នាគ្នាទៅដើរធ្វើបរិវាសកម្មឬក៏ទៅចូលទៅដងរុក្ខមូលកន្លះខែឬមួយខែបានអត់អត់មានទេ បាទ កម្រណាស់ បាទកម្រណាស់ តើនៅគ្រូ ពី3000វត្តហ្នឹងឃើញតែមួយវត្តបាត់ហ្នឹងដែលទៅធ្វើនឹងខ្លាចបាបណា បាទ ខ្លាចខុសណាបាបហ្នឹងគឺការខុស អញ្ចឹងបានខ្ញុំយើងត្រឡប់មកតាក់តនឹងរឿងភ្លើងវិញនៅកន្លែងមុខផ្ទះខ្ញុំហ៎គ្រូនិយាយពីភ្លើងហោះភ្លឺចាចត្មងណាហើយហើយចម្ងាយពីម៉ែខ្ញុំឆ្អើត្រីទៅអីហ្នឹងចម្ងាយខ្ទង់ជា50 60ម៉ែត្រទេតែអត់ដែរធ្វើអីយើងទេគ្រូម៉ែគាត់ចេះតែបន់នឹកឃើញផ្សោក្នុងចិត្តសុខសប្បាយអញ្ចឹងអត់ដែរធ្វើអីយើងទេ អាហ្នឹងរុក្ខទេវតា បាទ ទេវតាដែលថែសារនៅកន្លែងតំបន់ហ្នឹង បាទហើ កាល យ ណាបើយើងគោរពគេគេថែសារយើង បាទគ្រូ បើយើងអត់គោរពគេអាហ្នឹងជារឿងរបស់យើង បាទ បាបហើយយើងធ្វើនេះចេះកេះខុសធ្វើនោះក៏ខុស បាទ មិនដែលបានចេះសុខសប្បាយអីមិន តើណាគ្រូ បាទអញ្ចឹងណា ហើយខ្ញុំរឿងថ្ងៃមួយខ្ញុំមកបំពេញហ៎គ្រូ អ่า ខ្ញុំមកបំពេញហើយខ្ញុំចេះតែដើរទៅក្បែរនោះព្រុសក្បាលប៉ិនប៉ិនកជើតែហ្មងណាខ្ញុំចេះតែអញ្ចឹងញឹកញយពេកក្នុងចិត្តតាំងចិត្តហ្មងខ្ញុំដើរទៅម្នាក់ឯងទាំងដេញល្ងាចតែហ្មងហើយអត់មានមនុស្សទេខ្ញុំដើរទៅតែហ្មងខ្ញុំតាំងចិត្តថាសូមកុំឲ្យកូនចៅខ្លាចឲ្យកូនចៅសុខសប្បាយហើយយើងដូចកាលនោះដូចយកអីទៅដាក់កន្លែងលោកតាកន្លែងដំបូកដែលយើងខ្លាចហ្នឹងណា គ្រាន់តែទៅដល់គ្រូយព្រូក្បាលអស់ប៉ិនប៉ិនកជើប៉ុន្តែគ្រូតាមពីហ្នឹងមកណាទោះបីខ្ញុំទៅដល់កន្លែងហ្នឹងល្ងាចក៏ដោយយប់ក៏ដោយអត់ដែរចេះភ័យចេះខ្លាចចេះព្រឺចេះអីទៀតទេអត់សុខសប្បាយគ្រូ បាទ ហើយយើងចេះតែដាក់កន្លែងរៀនទេវតាដល់តំណឹងទៅដូចថាកូនចៅចេះតែសុខសប្បាយអត់ដែរមានចេះជំងឺជំងឺឈឺថ្កាត់អីទេសុខសប្បាយបាទ ហើយជាប់តាក់ទងនឹងភ្លើងពណ៌ក្រហមដែលទៀបទៀបនឹងគល់ឈើ បាទគ្រូ ដែលយើងទាំងអស់គ្នានាំគ្នាហៅថាមរិញវាលណា បាទ ហ្នឹងភ្លើងហ្នឹង អូ កងទ័ព កងតមគ្រូណា បាទ បាទបាទ ជាសេនារបស់ទេវតាដែលជាមេតប បាទបាទគ្រូ បាទ